អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីស្រាច់បានខំតែជឿថាចៅប្លន់នៅបូរីអង្គរពៈស4ដល់សើបសួរការបិទទៅគឺមិនមែននោះឡើយគឺបុគ្គលម្នាក់នេះក្រនតៃចាថាតើបុគ្គលម្នាក់នេះក្រនតៃជាអ្នកណានោះបានជាហ៊ាន យោគសា៤មកពាក់លើស្មាធ្វើឲ្យគេច្រឡំនោះឥឡូវយើងតាមដានព័ត៌មានលំអិតទាំងអស់គ្នាការបដិសេធរបស់នាយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងបានធ្វើឡើងបន្តពីបណ្ដាញសង្គម Facebook បង្ខំរូបភាពបរិសុទ្ធម្នាក់ស្លីឯកសន្តានពាក់អាវប៉ារ៉ានិងកាត់សំកល់ខ្លួនដោយបានភ្ជាប់រូបភាពជនល្មើសម្នាក់ដែលកងរងយោធាបាញ់សម្លាប់ may បញ្ជាការដ្ឋានអង្គរ្យនាយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងបានបដិសេធថាឧបក្រឹត្យជនដែលកងកម្លាំងកងរេយអាវុធហັດរេយធនីភ្នំពេញបាញ់សំឡាមនៅក្នុងប្រតិបត្តិការបង្ក្រាបក្រមឧបក្រឹត្យជនចម្រិតទេប្រាក់1លានដុល្លារពីជនរងគ្រោះនៅភូមិមួយគ្រឹះក្នុងបូរីអង្គរភ្នំពេញភូមិបណ្ឡាស្ឥតសង្កាត់ក្មួយ កាន់សែនសុកមិនមែនជាមន្ត្រីនៅបញ្ជាការដ្ឋានអង្គរៈនោះទេនាយអូដមស្នៃហ៊ីងប៊ុនហៀងបានមានប្រសាសន៍ប្រាប់នៅយប់ថ្ងៃទី1ខែមីនានេះថារូបភាពដែលបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook នោះគឺមិនមែនជាមន្ត្រីបញ្ជាការដ្ឋានអង្គរៈនោះទេគឺคลែងคลายនាយអូដមស្នៃបន្តទៀតថារូបភាពនេះអត់មានឈ្មោះ ក្នុងបញ្ជីអង្គរៈទេភិក្ខរើនបានពាកករបបបញ្ជាការរដ្ឋានអង្គរៈគឺមានលេខកូដត្រឹមត្រូវមានបញ្ជីស្នាមត្រឹមត្រូវហើយការធ្វើនេះគឺคลែងคลายពីព្រោះខាងខ្ញុំមានលក្ខណៈពិសេសសំគាល់ខាងខ្ញុំហើយអត់មានពាកប៉ុនជាមួយបញ្ជាការរដ្ឋានអង្គរៈនោះទេចានៅពេលនេះលោកឧត្តមសន័យហិញប៊ុនហៀងបានចេញមុខបញ្ជាក់ហើយថាបុគ្គលម្នាក់នេះដែលជា ម្នាក់ក្នុងចំណោមអក្រិតជនទាំង4រូបបានឆ្លាប់បាត់បង់ជីវិតនោះដែលលើបីជាខ្លាំងនៅក្នុងបញ្ហាសង្គមគឺมันមានឈ្មោះនៅក្នុងបញ្ជីបញ្ជាការដ្ឋានអង្គរៈនោះឡើយបានដែលគេពាក់នោះគឺคลែងคล้ายចាពិតជាមិនធម្មតានោះទេคลែងคล้ายតាំងពីដើមមកតែម្ដងឥឡូវនេះក៏ធ្លាក់ដល់ការធ្វើជាចៅប្លន់ជំរិតទាបប្រាទីន ຈົ່ງក្រោយສະຫຼັບខ្លួនຕ່າງໄວຄ្មេងຈ້າតើបងប្អូនយល់យ៉ាងណាដែរសូមចូលបាញ់ចេញមតិម្នាក់មួយຈ້າហើយតើត້ອງនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបກັນດັງນໍາបីຕើຕួលບານព័ត៌មានថ្មីໆຈະມາបន្តទៀតសូមអរគុណសូមគោរពលា